បាទខ្ញុំបាទសំនៀងសូមអនុញ្ញាតគោរពនឹងជំរាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍ទស្សនិកជនមកកាន់កិច្ចសម្ភាសក្នុងកម្មវិធីពីកម្ពុជាទូរទស្សនិកជនកិច្ចសម្ភាសថ្ងៃនេះគឺយើងខ្ញុំនឹងលើកយកនៅប្រធានបទដ៏សំខាន់មួយដែលនិយាយអំពីចាប៉ីដងវែងដែលជាឧបករណ៍តន្ត្រីបុរាណខ្មែរជាទម្រង់សិល្បៈអរូបីបាទរបស់កម្ពុជារបស់យើងហើយមូលហេតុដែលយើងលើកយកនៅប្រធានបទដ៏សំខាន់នេះដោយសារតែនៅក្នុងខែវិច្ឆិកានេះថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2024គឺជាខួប8ឆ្នាំគត់ដែលសិល្បៈចាប៉ីដងវែងរបស់ព្រះរាជាណាចក្រកម្ពុជាត្រូវបានដាក់បញ្ចូលទៅក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការ UNESCO បាទនៅ8ឆ្នាំមុនរហូតមកដល់ពេលនេះតើស្ថានភាពសិល្បៈចាប៉ីរបស់កម្ពុជាមានការប្រែប្រួលយ៉ាងណាខ្លះទូរទស្សនិកជនជុំវិញប្រធានបទដ៏សំខាន់នៅក្នុងថ្ងៃនេះគឺយើងខ្ញុំមានការអញ្ជើញចូលរួមពីភ្ញៀវកិត្តិយសសំខាន់ចំនួន2រូបដែលនៅក្នុងនោះគឺមានបាទវត្តមានដ៏ខ្ពង់ខ្ពស់របស់លោកគ្រូសាក់សុធាបាទជំរាបសួរលោកគ្រូបាទលោកគ្រូសាក់សុធាលោកគ្រូគឺជាអនុប្រធានការិយាល័យតន្ត្រីបុរាណនៃនាយកដ្ឋានសិល្បៈនឹងផ្ទាំងទស្សនីយភាពនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈហើយមួយរូបទៀតទេសនិកជនបានឃើញហើយបាទប្រហែលជាទេសនិកជនភាកច្រើនក៏បានស្គាល់ស្រាប់ដែរដោយសារតែលោកគ្រូបានធ្វើសកម្មភាពច្រើនបាទគឺលោកគ្រូពេជ្រសរ័តប្រធានសហគមន៍ចាប៉ីអមតៈជំរាបសួរលោកគ្រូបាទសូមអរគុណណាស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃជួយចូលរួមបាទពិតណាស់ទូរទស្សនិកជនឥឡូវនេះគឺទេសនិកជនបានឃើញវត្តមានរបស់ភ្ញៀវកិត្តិយសទាំងពីររូបហើយក៏បានឃើញចាប៉ីនៅក្នុងដៃលោកគ្រូសរ័តបាទស្រាប់ដែរបាទមុននឹងចាប់ផ្ដើមនៅកិច្ចសម្ភាសចង់ឲ្យលោកគ្រូជួយសង្កេតទៅមើលថាតើសំឡេងចាប៉ីរបស់យើង8ឆ្នាំក្រោយចុះបញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោករបស់ UNESCO សំឡេងចាប៉ីរបស់យើងបានលាន់ឮរន្ទឺយ៉ាងណាខ្លះបាទសូមគោរពអញ្ជើញបាទអរគុណបាទไปมาดัลหายสมแถลงอำนาจอคุณในมันกันตายดัลลูกครูดอประไปพร้อมเตียงลูกครูอั๋งสำเนียงเมียนปิสำเนียงปิรุ่งละออกรายไอ้นังสวาคมอังโลไลอุ๊ยกรรมวิธีสดัยปีกัมพูชาให้เอ๊ะเอ้ยก็รบจมเรียบสู่บองโอนอมมีเมียบ่าสมอกุลจรานบ่า
បាទសូមអរគុណណាស់បាទទូរទស្សនិកជនសំនៀងចាប៉ីរបស់លោកគ្រូសារ៉ាត់គឺនៅតែផ្អែមនៅតែរុនទឺនៅតែរុនថើនបាទសូមអរគុណណាស់អញ្ចឹងសូមចាប់ផ្ដើមនៅកិច្ចសម្ភារតែម្ដងសូមជូនសំណួរឲ្យខ្ញុំចាប់អារម្មណ៍ចេះមួយដែរទូរទស្សនិកជនបច្ចុប្បន្ននេះខ្ញុំក៏បានតាមដានសកម្មភាពបាទរបស់លោកគ្រូសារ៉ាត់របស់ក៏ដូចជាខាងក្រសួងវប្បធម៌យើងបានតាមដានតាមបណ្ដាញសង្គមច្រើនតែខ្ញុំចាប់អារម្មណ៍ទៅលើខាងសហគមន៍ចាប៉ីអមតៈរបស់ខាងលោកគ្រូសារ៉ាត់មួយរយៈកាលនេះ 2-3 ថ្ងៃមុននេះឃើញផុសផ្សព្វផ្សាយអំពីយុទ្ធនាការមួយគេហៅថាចូលរួមវិភាគទាន1ដុល្លារបាទ1ដុល្លារដើម្បីជួយដល់ចាប៉ីនៅក្នុងឱកាសនៃការអបអរសាទរខួបនឹងអាចជួយលំអិតបន្ថែមតិចទេដើម្បីឲ្យទស្សនិកជនរបស់យើងគាត់បានយល់ហើយគាត់នឹងមានការចូលរួមវិភាគទានដើម្បីជួយលើកកម្ពស់សិល្បៈចាប៉ីរបស់យើងនោះបាទបាទជាកិច្ចដំបូងខ្ញុំសូមអរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍ BTV ហើយអរគុណថ្នាក់ដឹកនាំដែលបានផ្ដល់ឱកាសនៃចាប៉ីដងវែងខ្មែរយើងចូលក្នុងបង្ហាញទៅដល់ពុកម៉ែបងប្អូនដែលជា fan ណាបាទ BTV បាទខ្ញុំបាទក្នុងនាមខ្ញុំជាអ្នកស្ថាបនិកបង្កើតសហគមន៍ចាប៉ីអមតៈមរូបហើយបានរួមគំនិតគ្នាជាធ្លុងមួយដែលមានប្រតិបត្តិកដែលអ្នកចាប៉ីដងវែងបូកជាមួយនឹងអ្នកស្ម័គ្រយុវជនស្ម័គ្រចិត្តមានចំនួន102នាក់ដែលត្រីបង្កើតព្រឹត្តិការណ៍អបអរសាទរខូបចាប៉ីដងវែងលើកទី8នៅពេលខូបលើកទី8នេះបាទខូបនេះបាទហើយជាពិសេសគឺខ្ញុំប្រើយុទ្ធនាការ1ដុល្លារសម្រាប់ចាប៉ីដងវែងនេះដើម្បីរួមចំណែកជាមួយនឹងសេចក្តីស្រឡាញ់រួមគ្នាលើកស្ទួយថែរក្សាក៏ដូចជាចែករំលែកបាទពីព្រោះគោលការណ៍របស់ពួកខ្ញុំគឺយើងមួយចំណែកនៃយុទ្ធនាការនេះគឺយកទៅជូនព្រឹទ្ធាចារ្យតាមបណ្ដាខេត្តក្រុងបាទពេលដែលបញ្ចប់ព្រឹត្តិការណ៍ហ្នឹងទៅពួកខ្ញុំចុះទៅតាមខេត្តក្រុងដោយលោកគ្រូសៅអៀងដែលនៅខេត្តបាត់ដំបងដែលលោកមានប្រជជន90ឆ្នាំតាបាទតាបាថៅឆែបតាបាថៅឆែបបាទតាពោសាត់តាកពូលពេជ្រសិតតែប្រជជនច្រើនច្រើនអញ្ចឹងចុះទៅដើម្បីទី1គេហៅថាជាគុណោបការៈដឹងគុណបាទហើយសំដូចជាព្រឹត្តិការណ៍ឆ្នាំនេះយើងបានដាក់ប្រធានបទថារំលឹកគុណបុព្វបុរសចាប៉ីដងវែងអញ្ចឹងជាកិច្ចមួយល្អមែនទែនហើយអញ្ចឹងយុទ្ធនាការ1ដុល្លារសម្រាប់ត្រួតត្រងនៃព្រឹត្តិការណ៍ចាប៉ីដងវែងនេះជាចលករមួយហើយគឺជារូបរោមមួយដោយក្រុមស្នាមញញឹមរួមគ្នាថែរក្សានិងលើកស្ទួយនៃសិល្បៈចាប៉ីដងវែងទាំងការចូលរួមទស្សនានិងទាំងការចូលរួមបរិច្ចាគតាមលទ្ធភាពដែលអាចធ្វើបានជាសម្ភារៈក្តីបាទអូបាទខ្ញុំបានចាប់អារម្មណ៍ទៅលើចំណុចនេះហើយសម្រាប់ពុកម៉ែបងប្អូនប្រជាពលរដ្ឋរបស់យើងជាការចូលរួមចំណែកអបអរខួប8ឆ្នាំចាប៉ីដងវែងរបស់យើងត្រូវបានចុះបញ្ជីទៅក្នុង UNESCO អាចចូលទៅកាន់ទំព័រ Facebook របស់ខាងសហគមន៍ចាប៉ីអមតៈបាននៅក្នុងនោះខ្ញុំឃើញលោកគ្រូបានបង្ហោះពីវិធីសាស្ត្រនៅក្នុងការចូលរួមចំណែកអាចចូលរួមតាមរបៀបណាឃើញលោកគ្រូបានលំអិតដែរអញ្ចឹងសង្ឃឹមថាទូរទស្សនិកជនបានចូលរួមហើយខ្ញុំបាទមើលឃើញចំណុចនេះចាត់ទុកថាជារឿងសំខាន់ទើបសួរមុនតើមកបាទឥឡូវនេះយើងជុំវិញប្រធានបទធំរបស់យើងខួប8ឆ្នាំយើងនិយាយអំពីចាប៉ីសូមជួននីតិបន្តមកកាន់លោកគ្រូសាក់សុធាបាទខាងមន្ត្រីជំនាញក្រសួងវប្បធម៌ការរស់រានមានជីវិតនៃសិល្បៈចាប៉ីដងវែងយើងមិនអាចកាត់ផ្ដាច់បានពីការចូលរួមចំណែកការយកចិត្តទុកដាក់ពីរាជរដ្ឋាភិបាលកម្ពុជាដែលមានខាងក្រសួងវប្បធម៌និងវិចិត្រសិល្បៈជាសេនាធិការដ៏ឆ្នើមដែលបានធ្វើកិច្ចការច្រើនទៅលើខាងផ្នែកវប្បធម៌នេះ
ចង់រំលឹកអំពីប្រវត្តិចាប៉ីបន្តិចបាទតើចាប៉ីដងវែងរបស់យើងនេះជាក់ស្ដែងធ្លាប់មានប្រវត្តិយ៉ាងណាខ្លះធ្លាប់បានផ្សារភ្ជាប់យ៉ាងណាខ្លះទៅនឹងការរស់រានមានជីវិតរបស់ប្រជាពលរដ្ឋរបស់យើងតាំងពីបរមបរាណមកនោះបាទសូមគ្រប់ជ័យអរគុណសំណួរនេះល្អខ្ញុំបកណ្ណាសូមកราบថ្វាយបង្គំសម្ដេចសង្ឃរាជទាំងពីរគណៈព្រមទាំងអភិវន្ទបន្ទន់កាយគោរពថ្នាក់ដឹកនាំតាំងពីកម្ពុជាដល់មូលដ្ឋាននិងគោរពប្រធានាចារ្យចុបៃដងវែងទាំងឡាយនិងគោរពវិញ្ញាណខណ្ឌបព្វបរោះដែលបានបាយកាយរៀងខណ្ឌទៅកាន់លោកខាងមុខដែលអ្នកស្នេហាសិល្បៈនោះបានគ្រប់តម្រងទាំងអស់សូមអធិប្បាយបំភ្លឺពីរឿងចុបៃនេះសូមទោសថាមិនបានជាជំនាញអីអ្នកកាន់កាប់ចុបៃនឹងទេបានគាត់ថាកើតមកជាខ្មែរនឹងវាស្រឡាញ់បែបបទបុរាណនឹងហើយចុបៃនេះកើតមកឃើញថាប្រជាជនយើងទូទាំងប្រទេសកម្ពុជាតាំងពីសង្គមរាស្ត្រនិយមមកខ្ញុំកើតមិនទាន់ក្តីខ្ញុំកើតទាន់ក្តីគឺដិតតាមជាប់នៅក្នុងជីវិតខ្មែរជាប់ជានិច្ចទោះបីជាសំដែងជាវងក្តីសំដែងជាទូលក្តីមានបុណ្យទានទាំងឡាយនានាដូចជាបុណ្យបច្ច័យ4ក្តីបុណ្យចម្រើនបជនក្តីគឺគាត់តែងតែអញ្ជើញលោកគ្រូចុបៃល្បីល្បីមានលោកតាចកោម8លោកតាប្រាយឈួនលោកតាបថៅដៃលោកតាកៅសលវហាគង់ណៃថ្ងៃនោះយើងនេះបាទនិងលោកតាដតៃទៀតជាពិសេសនោះលោកវហាសែមដែលចាស់ចាស់ខ្ញុំកែមិនទាន់ប្រកបតំណាលបាទយកមកជ្រៀងបែបបត់តាមតម្រងបុណ្យនេះដូចធម្មកថាសំដែងធម៌ទេសនាអញ្ចឹងបាទនេះចំណាយចុបៃទូលឯចុបៃជាវងនោះគឺចុបៃនេះដិតដាមជាប់នៅក្នុងវងភ្លេងអរាងបាទគេហៅវងភ្លេងតន្ត្រីបុរាណបាទគឺមានចុបៃដងវែងនេះ1ត្រោខ្សែ3នេះ2និង3ប៉ៃអបាទប្រមទាំងស្គរនេះមាន2ក៏មាន4ក៏មាន8ក៏មាន6ក៏មានតាមវងគាត់បាទចុបៃនេះមានអានុភាពដិតដាមជាប់នៅក្នុងប្រជាប្រិយភាពប្រជាជនខ្មែរយូរលង់ណាស់មកហើយបាទមិនមែនទើបតែឥឡូវនេះទេបាទចម្លើយដោយប្អូនសួរនេះអស់ចំនួនដោយប្អូនសួរនេះគឺថាបាទប៉ុណ្ណឹងបាទព្រឹទ្ធខាងលោកគ្រូស្រាត់វិញក៏ឡមកការសិក្សាពីព្រោះថាលោកគ្រូអ្នកកាន់ចុបៃស្រាប់ផងបានដឹងយ៉ាងណាខ្លះដែរតាក់ទងជាមួយប្រវត្តិចុបៃរបស់យើងបាទអរគុណអរគុណលោកគ្រូបាទបាទនិយាយរួមខ្ញុំបានពីលោកគ្រូរបស់ខ្ញុំដូចជាលោកគ្រូឈិនឈៀងអ្នកគូសភាលោកគ្រូទូចលៀងលោកគ្រូគង់ណៃនឹងសិក្សាស្រាវជ្រាវបន្ថែមដូចលោកគ្រូគាត់មានលោកមានប្រសាសន៍អញ្ចឹងថាចុបៃដងវែងនឹងយើងមានតាំងពីយូរយារណាស់មកហើយបាទតាំងពីប្រទេសប្រជាពលរដ្ឋយើងចេះស្រឡាញ់បាទចេះស្រឡាញ់និងលើកតម្កើងហើយចូលរួមថែសាតាំងពីយូរយារណាស់មកហើយហើយជាដំណតមកលោកបានចែករំលែកបន្តចំនួនគ្រប់ចំនួនសម្រាប់ខ្ញុំគិតថាពេលដែលយើងមានទឹកដីមានគេហៅថាវប្បធម៌មានអីហ្នឹងគឺថាចុបៃដងវែងហ្នឹងជាសិល្បៈមួយដែលគេហៅថាបំរើហើយនឹងផ្សព្វផ្សាយអប់រំជាសិល្បៈអប់រំលោកគ្រូលោកហៅថាអប់រំដែលប្រកបទៅដោយភាពប៉ិនប្រសប់នៃ
នៃអ្នកចប៉ីចំនួនដើមនឹងដូចថាគាត់ប៉ិនប្រសពមែនតែនក្នុងគេហៅថាកាប់សួរថាកាប់ឃ្លងរបស់គាត់នឹងហើយបន្តគ្រប់ចំនួនចឹងបានជាបន្សល់មានច្បាប់ក្រមងុយលោកគ្រូណាបាទមានច្បាប់ក្រមងុយជាបន្តបន្តមានច្បាប់ច្រើនទៀតបាទ10000ម៉ៃបាទច្រើនណាស់បាទនឹងហើយច្បាប់នឹងគឺចង់ផ្ដោតអារម្មណ៍ថាគឺសាប់សាប់ជាមួយចប៉ៃហើយកាលណាមានកំបញ្ញវិញលោកគ្រូសារ៉ាត់បានរំលឹកពីលោកគ្រូអ្នកគ្រូដែលបានបង្រៀនលោកគ្រូតើបច្ចុប្បន្នពួកគាត់យ៉ាងណាទៅហើយសុខទុក្ខបាទបាទអរគុណបាទសម្រាប់លោកគ្រូចប៉ៃរបស់ខ្ញុំដូចជាលោកគ្រូយូសាតលោកគ្រូយូសាតគាត់ចម្រៀងចប៉ៃផងចម្រៀងអាយ៉ៃផងប៉ុន្តែគាត់បានលាចាកលោកទៅហើយលោកគ្រូឈិនឈៀងក៏ដូចគ្នាគាត់ចប៉ៃផងអាយ៉ៃផងគាត់បានលាចាកលោកដែរបាទអញ្ចឹងលោកដែលនៅលោកគ្រូរបស់ខ្ញុំលោកព្រឹទ្ធាចារ្យកសលវហាគង់ណៃលោកទឹមតែបាទទើបទៅលាចាកលោកនៅពេលខាងមុខនេះដូចបងប្អូនបានដឹងស្រាប់បាទលោកជាវីរៈសិល្បករក៏ជាសិល្បករមនុស្សរស់ផងដែរបាទអញ្ចឹងជាមរតកមនុស្សរស់របស់លោកគ្រូណាបាទនៃក្រសួងវប្បធម៌ចិត្តសិល្បៈលោកបានខ្នះខ្នែងប្រឹងប្រែងមែនទែនហើយអ្នកគ្រូអុកសភាលោកមានបញ្ជនបាទនៅមានបញ្ជននៅឡើយដូចបងប្អូនដឹងស្រាប់បាទបាទអ្នកគ្រូច្រៀងគ្រូណាស់បាទអ្នកគ្រូអុកសភាហើយឆ្នើមបាទផល្លាបាទព្រំផល្លាបាទអ្នកគ្រូផ្សេងៗទៀតដែលគាត់ចម្រៀងចប៉ីដងវែងហើយខ្ញុំគិតថាដូចក្រសួងបានមានប្រសាសន៍ចឹងថាចប៉ៃដងវែងនេះមិនមែនបោះក្រសួងទេប៉ុន្តែជារបស់ប្រជាពលរដ្ឋទាំងអស់គ្នាអញ្ចឹងយើងរួមគ្នាថែរក្សាកិច្ចការដូចជាសារមួយថាកិច្ចការលើកស្ទួយមរតកវប្បធម៌ខ្មែរគឺជាភារកិច្ចរបស់កូនខ្មែរគ្រប់រូបនេះជាសារមួយដែលសំខាន់ល្អមែនតើបាទអរគុណណាស់បាទឥឡូវយើងចូលទៅកាន់សំណួរសំខាន់មួយទៀតពីព្រោះថាសិល្បៈចប៉ីដងវែងរបស់យើងត្រូវបានដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិនៅក្នុងអង្គការ UNESCO បញ្ជីរបស់ UNESCO កាលពី8ឆ្នាំមុនឥឡូវនេះ8ឆ្នាំក្រោយត្រូវបានដាក់បញ្ចូលតើបានមើលឃើញថាតើចប៉ីដងវែងរបស់យើងសិល្បៈចប៉ីដងវែងនេះទទួលបានការយកចិត្តទុកដាក់យ៉ាងណាខ្លះទាំងនៅក្នុងក្របខ័ណ្ឌជាតិរបស់យើងនិងក្របខ័ណ្ឌអន្តរជាតិពីព្រោះថា UNESCO ធំបាទមានសមាជិកអន្តរជាតិច្រើនអញ្ចឹងតាមមានការយកចិត្តទុកដាក់យ៉ាងណាខ្លះទៅលើសិល្បៈរបស់យើងនេះសូមជូនសំណួរទៅកាន់លោកគ្រូសុធាបាទបាទការយកចិត្តទុកដាក់នោះខ្ញុំបានឃើញម្នាក់ប្រមុខរាជរដ្ឋាភិបាលប្រឹងប្រែងយកចិត្តទុកដាក់ព្រោះរបស់នេះសូមជឿថាវាកម្របាទបាទកម្រមិនមែនក្រទេកម្រតែមកបាទដូចបានជំរាបអញ្ចឹងកាលពីដើមមកគឺអ្នកជាងចប៉ីនោះវាច្រើនណាស់បាទចាស់ចាស់ហើយជាពិសេសប្រជាជនលោកនិយមគ្រប់ត្រូវបាទខ្ញុំនិយាយពាក្យមិនសមបើនិយាយទេជួលពាត់បាទពាក្យដែលជួលពាត់ទីផ្សារហ្នឹងគឺថាធ្វើឲ្យរីកចម្រើនបាទដូចបានជំរាបថាបនទានទាំងឡាយនានាដូចលោកទេអញ្ចឹងបើថាបនបច្ច័យ4គឺជាងវិបច្ច័យ4ហ្នឹងការប្រដកគាត់ទៅភ្លឺហ្នឹងទៅជាងរឿងអីរឿងមយុវងរឿងពលៈចិនវងរឿងអីតាមតាគេកំងបាទហ្នឹងលៀកមកសំណួរបងអូនមានប្រសាសន៍ថាមានការយកចិត្តទុកដាក់ទេពីរាជរដ្ឋាភិបាលចំណែកនៅក្នុងប្រទេសយើងរាជរដ្ឋាភិបាលយកចិត្តទុកដាក់ណាស់ត
ាំងពីសកលវិទ្យាល័យគួរឲ្យមានបង្រៀនប្របីសហគមន៍អមតៈនេះក៏មានសាលាមធ្យមនៃវិចិត្រសិល្បៈនោះគួរឲ្យមានគ្រូទៅចាត់ចែងបង្រៀននឹងហើយសាច់ប្របីនេះឃើញថាបង្រៀនបានហើយតែនៅកាបកាបនេះកាបច្រៀងនេះគឺថាបើមិនហ៊ានកាបទេច្រៀងរងនឹងឃើញទេខ្ញុំមិនអ្នកច្រៀងទេប៉ុន្តែខ្ញុំឮចាស់ចាស់ច្រៀងគាត់ទន្ទេញកាបនឹងពីដើមមកបើសិនណាជាអ្នកច្រៀងចាប៉ីនេះគេឲ្យរៀនសត្យារៀនសត្យានេះគឺរៀនសត្យាកេការរៀនសត្យាជាប់ក្រុមងយអាចារ្យចុងណាបាទអាចារ្យចុងក្រុមងយម៉ឺនម៉ៃពិខុសោមដោយរឿងទុំទាវអីសត្វកាបទាំងអស់កាបនោះវាឆ្អិនចូលក្នុងប្រវេមាត់គាត់ហ្មងចូលក្នុងខួរក្បាលឃើញស្អីគឺថាដេញបានជាងបានមិនបាច់រនឹកទេស្មានយ៉ងស្មានយ៉នគាត់អ្នកចាប៉ៃយាយសារាមបៈយាយសតុមយាយសមោបាទគឺស្អីយាយអនទាំងឡាយនោះបើហាត់ខ្ញុំមិនបានដឹងតែគាត់មិនទេប៉ុន្តែគាត់កាបគាត់មិនអោយខ្នក់ហ្មងបាទនេះចំណាយក្នុងប្រទេសកម្ពុជាយើងឃើញថាប្រមុខរាជរដ្ឋាភិបាលក្រសួងវប្បធម៌ក្តីប្រឹងប្រែងយកចិត្តទុកដាក់និងបង្ហាត់បង្រៀនបដោះបដាហើយឯនៅក្រៅប្រទេសប្រមាណឆ្នាំមុននេះក៏បានការអញ្ជើញពីភ្ញៀវអន្តរជាតិអញ្ជើញលោកគ្រូធំធំលោកគ្រូភិរមប្រាជឈួនលោកគ្រូកៅសលវោហាគង់ណៃដែលលោកទំលោកជាលោកនឹងទៅកាន់លោកខាងមុខអស់ហើយប៉ុន្តែបានទៅជាងនៅក្រៅប្រទេសសហគមន៍អន្តរជាតិគេទទួលស្គាល់គេយកចិត្តទុកដាក់ជាបេតិកភណ្ឌជាតិពេញបតុកហើយជារបស់ខ្មែរពេញបតុកបាទគ្មានពីរទេបាទសូមអរអញ្ញបាទខ្ញុំបានមើលឃើញលក្ខណៈពិសេសដែលជាក់ស្ដែងយើងឃើញថាតន្ត្រីបែបប្រចាំលោកតន្ត្រីឧបករណ៍តន្ត្រីបែបសិល្បៈអន្តរជាតិគេមានទម្រង់របស់គេប៉ុន្តែបើតាមខ្ញុំផ្ទាល់ខ្ញុំបានសង្កត់ដោយលោកគ្រូបានរំលឹកអំបាញ់មិញនេះគឺថារឿងការដេញចាប៉ីនេះជាផ្នែកមួយទេប៉ុន្តែអំបាញ់មិញនេះលោកគ្រូសារ៉ាត់ក៏បានបង្ហាញជូនដល់ទស្សនិកជនដែរវាព្រោះថាយើងដេញចាប៉ីផងយើងច្រៀងផងបាទពាក្យចម្រៀងនេះសិតតែជួនគ្នាទាំងអស់ទៅទៀតបាទហើយភាកចរើនគឺសិតតែរនឹកភ្លៀមភ្លៀមហើយទៅរੂជាមួយគ្នាតែហ្មងនេះដែលខ្ញុំអាចមើលឃើញថាជាលក្ខណៈពិសេសមួយដាច់ដោយឡែកដែលអន្តរជាតិគេប្រហែលជាពិបាកធ្វើតាមខ្មែរដែរហើយឧបករណ៍យើងនេះក៏ជាឧបករណ៍បរមបុរាណទៅទៀតគេថានិពន្ធភ្លៀមសំដែងភ្លៀមបាទនិពន្ធភ្លៀមសំដែងភ្លៀមបាទសិនជាយើងចងក្រងយើងទៅសេនិពន្ធនៅលើกระดาษប្រហែលជាយើងត្រូវមានកលែងមានខុសមានខុសបាទមានខុសយើងមានលុបបាទប៉ុន្តែឃើញថាសិល្បករចាប៉ីដងវែងយើងគឺមិនចាញ់អ្នកអាយ៉ៃទេបាទបាទខ្លាំងមែនតើរនឹកភ្លៀមច្រៀងភ្លៀមជួនភ្លៀមបាទត្រូវគ្នាជាមួយនឹងសំឡេងចាប៉ីនឹងភ្លៀមទៀតផងបាទពិសេសមែនតើបាទឧបករណ៍តន្ត្រីសិល្បៈខ្មែរយើងជួនសំណួរបន្តទៅកាន់លោកគ្រូសារ៉ាត់ដោយសារតែជាអ្នកលេងចាប៉ីផ្ទាល់អ្នកច្រៀងផ្ទាល់8ឆ្នាំក្រោយត្រូវបានដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកនៅក្នុងបញ្ជី UNESCO បានមើលឃើញថាសិល្បៈចាប៉ីយើងមានការរីកចម្រើនយ៉ាងណាខ្លះដែរបាទបាទអរគុណសម្រាប់សំណួរនេះគឺពិសេសមែនទែនហើយក៏អរគុណដល់ពុកម៉ែបងប្អូនតែងតែគ្រប់គ្រងនិងលើកទឹកចិត្តជាកម្លាំងចលករមិនអាចខ្វះបានជាវត្តមានរបស់ប្រជាពលរដ្ឋខ្មែរនៅក្នុងព្រះរាជាណាចក្រកម្ពុជាទាំងក្នុងស្រុកទាំងក្រៅស្រុកបាទនេះជាបែបបេះដូងស្រឡាញ់ណានិយាយពីបេះដូងស្រឡាញ់ស្មារតីគាំទ្រសម្រាប់ចាប៉ីដងវែងបន្ទាប់ពីដាក់បញ្ចូលជាអង្គការ UNESCO ដែលលោកបានសម្រេចជ្រើសរើសចាប៉ីដងវែងជាសម្បត្តិបេតិកភណ្ឌពិភពលោកមកឃើញថាមានការកើនឡើងក្នុង
សិស្សគុណរៀនគ្រាន់តែសាលាមជ្ឈមណ្ឌលសិល្បៈក៏មានការកុមារក៏ទៅរៀននៅសាកលវិទ្យាល័យវិចិត្រសិល្បៈហ្នឹងឃើញមានសកម្មភាពបាទដែលគាត់មានគេហៅថាគាត់រៀនខាងផ្នែករាំទេក៏ប៉ុន្តែក៏គាត់អាចចេះនៅទម្រង់ចប៉ីដែរថាចប៉ីកេះមិនខ្មិចអូខេ1 1 2 3 4 3 4គាត់អាចបានយល់ពីគេហៅថាសែនក៏ដូចជាពណ៌សម្បល់ឬមួយក៏គេហៅថាអ្នកគណៈចប៉ីដងវែងដើម្បីគាត់បង្កើតសាច់រឿងមួយឧទាហរណ៍ថាល្ខោនបាទជាគាត់បញ្ចូលចប៉ីដងវែងទៅជាងគាត់បាក់អ្នកដឹកនាំក៏ដូចជាអ្នកទូអង្គហ្នឹងគាត់បានដឹងថាអូចប៉ីដងវែងគេកាន់មកខាងនេះណាហើយដាក់ដៃខាងនេះគាត់បានដឹងពីអេរយាបត្តិនៃចប៉ីដងវែងដូច្នេះហើយវាអត់មានឆ្កងទេជាងនៅសាកលវិទ្យាល័យតាមផ្នែកមួយមួយលោកបញ្ចូលបាទចំណុចនេះហើយដែលធ្វើហើយជាពិសេសគឺក្រៅប្រព័ន្ធតាមក្រុមផ្សេងផ្សេងលោកខត់ខំប្រឹងប្រែងមែនតើខំប្រឹងប្រែងផ្សព្វផ្សាយបដិបដាលហើយដូចជាចប៉ីដងវែងជារួមយុវជនយើងបច្ចុប្បន្នគាត់គេហៅថាមានការអភិរក្សផងនិងអភិវឌ្ឍច្នៃប្រឌិតចំណុចនឹងពិសេសមែនទេដែលនាំព្រលឹងឲ្យយុវជននឹងគាត់ថាអូចប៉ីដងវែងកេះបត់ដូចជាឧទាហរណ៍បត់អារ៉ាប៊ីយ៉ាចុះឧទាហរណ៍អារ៉ាប៊ីយ៉ាបទប្រជាប្រៃឯងប៉ុន្តែគាត់អាចឆ្នៃប្រឌិតមកជាបទអារ៉ាប៊ីយ៉ានឹងបានដូចជាគាត់ចេញក្បាលចឹងគាត់ថាប្រជុំគ្នារីរាយសប្បាយចិត្តណាគាត់អាចលេងកំដរដូចចឹងវាអាចអន្ទងប្រលឹងយុវជនឲ្យងាករេមកចប៉ីដងវែងផងដែរអញ្ចឹងបើថាក្រោយពីបញ្ចូលជាសម្បត្តិបេតិកភណ្ឌទៅយើងមានអភិរិយនឹងច្រើនហើយក៏យើងមានការអភិវឌ្ឍនឹងឆ្នៃបន្តិចបន្តួចដើម្បីឲ្យគេហៅថាមានការចូលរួមពីយុវជននឹងបាទហើយកាលណាគាត់ចេះអានឹងហើយគាត់អាចរៀនដំណើរចប៉ីដងវែងបាត់ផាត់ជាយបាត់សំពងបាត់ផាត់ជាយខ្លាយបាត់នគររាជបាត់បំពេអីបាណាយបាទចំណុចនេះហើយដែលថាមានការកើនឡើងគួរឲ្យគាត់សម្គាល់បាទហើយពីមុនពេលដែលខ្ញុំធ្លាប់រៀនណាបាទឆ្នាំ2002ដែលខ្ញុំរៀនសាលាមជ្ឈមវិចិត្រសិល្បៈដែលក្រោមអនុសាសន៍របស់សម្តេចនាយកដែលលោកបានមានប្រសាសន៍ថាឲ្យសាលាមជ្ឈមវិចិត្រសិល្បៈបើកថ្នាលបដិបដាលចប៉ីដងវែងគឺឆ្នាំ2002ពេលហ្នឹងណាគឺឧបសគ្គមែនតើទៅណាទៅគឺថាឃើញចប៉ីដងវែងពាក់វ៉ែនថាខ្មៅស្អំណាអូឃើញចប៉ីឃើញយើងកាន់ចប៉ីដងវែងដើរអីចឹងទៅក៏ថាអូនឯងតិចពិការភ្នែកចាដល់ពេលបច្ចុប្បន្ននេះអត់ចូលមានប្រើពាក្យហ្នឹងទេអូបាទពីមុនបានន័យថាគេឃើញលោកគ្រូយើងអាសាពាក់វ៉ែនតាខ្មៅអញ្ចឹងទៅគេចេះតែនិយាយថាលេងឧបករណ៍ហ្នឹងទៅជាពិការភ្នែកតាមពិតដូចអត់មានអីទាក់ទងទេដូចជាព្រឹទ្ធាចារ្យកសោវហាគង់ណៃព្រះពិរមប្រជជនអីលោកបានធ្វើបទសម្ភាសន៍ហើយថារៀនចប៉ីដងវែងមិនមែនបណ្ដាលឲ្យពិការភ្នែកទេគឺគាត់ពិការកើតអត់តូចអត់ធំរីគាត់ពិការហើយទៅគាត់ចេះចប៉ីតាមក្រោយប៉ុន្តែដល់តែពេលសកម្មភាពគាត់តាមប្រយៈប្រព័ន្ធផ្សព្វផ្សាយគាត់ឃើញគាត់ពិការអញ្ចឹងក៏យើងសន្និដ្ឋានថារៀនចប៉ីដងវែងពិការភ្នែកចំណុចនេះសូមបដិសេធថាមិនមែនទេបាទនេះជាកិច្ចមួយហើយយុវជនបច្ចុប្បន្នគាត់អត់នេះប៉ុន្តែពីមុនអត់បានទេបង្អាប់គ្នាមែនទេបាទដល់បង្អាប់យូរណារៀនទៀតអត់រៀនប៉ុន្តែបច្ចុប្បន្ននេះឃើញថាទូលំទូលាយក្នុងការផ្សព្វផ្សាយដូចជាអរគុណដល់ BTV ដែលផ្សាយក្នុងថ្ងៃនេះហើយ
ល្អមែនតើដើម្បីឲ្យដឹងជ្រុតជ្រាបបន្ថែមទៀតនៅអំពីសិល្បៈទម្រង់ចាប៉ីដងវែងនេះបាទអរគុណមកគិតទៅដូចអត់មានអីត្រូវតាក់ទងជាមួយរឿងភ្នែកនឹងសោះបាទដូចអត់មានអីត្រូវលេងចាប៉ីទៅជាមានបញ្ហាភ្នែកអីទីអត់មានបាទនេះថាពុកម៉ែបងប្អូនប្រជាពលរដ្ឋយុវជនរបស់យើងមុននឹងជឿអ្វីមួយគឺត្រូវឆ្លងកាត់នៃការពិចារណាបាទយើងជឿអ្វីប្រកបទៅដោយបញ្ញាបាទឥឡូវយើងងាកទៅកាន់កិច្ចខិតខំប្រឹងប្រែងនៅក្នុងការដាក់បញ្ចូលសម្បត្តិបេតិកភណ្ឌរបស់យើងនេះពីមុនយើងជាសម្បត្តិបេតិកភណ្ឌជាតិប៉ុន្តែក្រោយមកមានការចុះទៅក្នុងបញ្ជីរបស់ UNESCO យើងក្លាយទៅជាសម្បត្តិបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អន្តរជាតិរបស់ពិភពលោកទាំងមូលដែលពិភពលោកត្រូវមានការយកចិត្តទុកដាក់ទៅលើទម្រង់សិល្បៈបែបនេះតើនៅពេលនោះក្រសួងវប្បធម៌និងសិល្បៈរបស់យើងលោកបានខិតខំយ៉ាងណាខ្លះបានធ្វើកិច្ចការអ្វីខ្លះទម្រាំយើងអាចទទួលបានជោគជ័យពីព្រោះថាការដាក់បញ្ចូលទៅក្នុងបញ្ជីរបស់ UNESCO មួយមួយគេសម្រិតសម្រាំងណាស់បាទបាទសូមជម្រាបថាទម្រាំបានដល់ថ្ងៃនេះ18ឆ្នាំមកហើយនេះគឺក្រសួងវប្បធម៌ប្រឹងប្រែងហើយរបស់នេះសូមជម្រាបថាបើគ្មានឯកសារត្រឹមត្រូវ UNESCO គេអត់ទទួលស្គាល់យើងទេបាទបើអញ្ចឹងយើងមានឯកសារត្រឹមត្រូវមានប្រវត្តិចប៉ីនេះត្រឹមត្រូវមានអ្នកច្រៀងមានអ្នកសម្ដែងគឺមកចត់បាទហើយគេមកពិនិត្យបច្ច័យមើលទៀតតើតើរបស់អស់ហ្នឹងវាមានយូរលង់តាំងពីបុរាណមកក៏ប៉ិតមែនឬក៏ប៉ិតព្រាមព្រាមទេឬក៏មាន4ដល់20ឆ្នាំមុននេះទេបាទគេពិនិត្យមើលទៅឃើញថាកប់នៅក្នុងសរសៃឈាមខ្មែរតាំងពីជំនាន់ណាមកប្រហែលជាអង្គវត្តមកផងកុំដឹងបាទខ្ញុំមិនហ៊ានអះអាងដល់2ថ្ងៃនេះថ្ងៃនោះទេប៉ុន្តែវត្ថុនេះឧបករណ៍នេះដូចខ្ញុំបានជំនាញពីខាងដើមអញ្ចឹងគឺថានៅក្នុងឈាមជ័រខ្មែរនឹងកើតមកឃើញអញ្ចឹងតែមកហើយក្នុងតម្រងការក៏យកឧបករណ៍នេះប្រើក្នុងតម្រងបន់ក៏យកឧបករណ៍នេះសំដែងជាទួលជាងបែបបត់តាមរែងនៃសាច់រឿងនោះដូចបានជំនាញអញ្ចឹងបាទអញ្ចឹងសូមសរុបសេចក្តីជូនបងអូនវិញនិងជូនលោកអ្នកស្ដាប់ទាំងអស់ថាកិច្ចការទាំងឡាយដែលប្រឹងប្រែងនេះក៏សួងលោកប្រឹងប្រែងអស់ពីសមត្ថភាពបានទទូចវល់គេយ៉ាងណាយ៉ាងណាឲ្យច្បាស់លាស់បានគេបញ្ចូលជាបេតិកភណ្ឌសម្បត្តិមនុស្សលើពិភពលោកបាទតើតួស្គាល់បាទឥឡូវយើងងាកទៅកាន់កិច្ចការរបស់ខាងសហគមន៍ចប៉ីអមតៈវិញខ្ញុំបានមើលឃើញថាខាងសហគមន៍កន្លងមកទទួលបានការលើកទឹកចិត្តច្រើនពីខាងក្រសួងវប្បធម៌និងសិល្បៈហើយខ្ញុំបានតាមដានជាប់រហូតទំព័រ Facebook ផ្លូវការសហគមន៍ចប៉ីអមតៈរបស់លោកគ្រូពេជ្រសរ at នេះក្រៅតែពីទទួលបានការគ្រប់គ្រងការលើកទឹកចិត្តច្រើនពីខាងក្រសួងហើយនឹងចង់ដឹងថាដំណើរការទូទៅវិញបាទតាំងពីបើកដំណើរការសហគមន៍រហូតមកដល់ពេលនេះបានប្រមាណឆ្នាំហើយហើយរហូតមកដល់ពេលនេះការប្រព្រឹត្តទៅនឹងដំណើរការយ៉ាងណាដែរមានជួបបញ្ហាឧបសគ្គអីច្រើនទេបាទបាទអរគុណបាទនិយាយរួមគឺសហគមន៍ចប៉ីអមតៈតាំងពីឆ្នាំ2013បាទតាំងពីឆ្នាំ2013នោះគឺថាមានគាំទ្រពីក្រសួងវប្បធម៌វិចិត្រសិល្បៈមែនតែននិយាយមែនតែនដោយសារលោកបានផ្ដល់អនុសាសន៍លោកបានផ្ដល់គំនិតហើយជាពិសេសកណ្ដុងព្រឹទ្ធាចារ្យកុសលវហាគង្គណៃលោកមាននៅមានធម្មពលនៅមានកម្លាំងហើយបដោះបដាលរហូតមានមួយបដោះបដាលមួយមិនបាច់ចាំច្រើននេះបើតែជូបមួយ
បង្រៀនមួយមិនព្រួយខ្លាចបាត់បាទជាចំណុចហ្នឹងដល់ពេលអញ្ចឹងទៅក៏បានសន្សំនៅការចែករំលែករហូតមកមានការគ្រប់គ្រងពីអង្គការសិល្បៈខ្មែរអមតៈទៅក៏បានបង្កើតជាក្រុមមួយឈ្មោះថាសហគមន៍ចប៉ៃអមតៈបាទដែលមានព្រឹទ្ធាចារ្យកសលវហាគង្គណៃលោកគឺជាក្រុមប្រឹក្សាពិបាលនៃសហរាជធិបតីក្នុងសហគមន៍ហើយជាពិសេសគឺក្រសួងវប្បធម៌គ្រប់គ្រងបាទលោកជំទាវតែងតែគេហៅថាផ្ដល់អវាទផ្ដល់អនុសាសន៍ថាអរគុណនឹងការជួយគ្រប់គ្រងឲ្យមែនជាកម្លាំងមួយមិនអាចអត់មានការលើកទឹកចិត្តបានទេអញ្ចឹងលើកទឹកចិត្តនិយាយរំថាក្រមស្នាមញញឹមតែម្ដងបាទហើយក្នុងកិច្ចនោះក៏យើងមានឧបសគ្គដែរឧបសគ្គត្រង់ថាកាលជំនាន់មុនចិត្តដូចតែខ្ញុំបាននិយាយហើយថាយុវជនមិនសូវមានសន្ទុះក្នុងការរៀនសូត្រទេបាទហេតុអីបានជាមិនសូវមានសន្ទុះក្នុងការរៀនសូត្រដោយថាយុវជនគាត់មួយចំនួនក៏អាចបានដឹងថានឹងឧបករណ៍អីផងហ្នឹងបាទពេលដែលខ្ញុំស្ពាយតាមផ្លូវឬក៏ទៅសកលវិទ្យាល័យគាត់ថាអូហ្គីតាបាទបាទក៏ភ្ញាក់ព្រឺតថាស្លន់មាត់ថាហ្គីតាបាទបាទខ្ញុំថាអូចប៉ៃបាទថាអូចប៉ៃនេះបាទអញ្ចឹងគ្រាន់តែឈ្មោះហ្នឹងឆ្នាំ2013ដែលប្រកាសសហគមន៍ហ្នឹងខ្ញុំធ្វើគេហៅថាលីចប៉ៃឲ្យតចុងតាមតាឡាសកលសាលាអីអញ្ចឹងភាគច្រើនគឺគាត់ស្គាល់ហ្គីតាបាទបាទពេលហ្នឹងបាទដល់ពេលខ្ញុំប្រាប់ថាចប៉ៃបានគាត់ភ្ញាក់អូចប៉ៃបាទភ្ញាក់ឲ្យព្រឺតបាទអញ្ចឹងចំណុចនេះមកដល់ពេលបច្ចុប្បន្ននេះឃើញថានឹងជាឧបសគ្គមួយដែលគាត់អត់បានស្គាល់ឈ្មោះបាទហើយទី2គាត់បាននិយាយបានព័ត៌មានតតគ្នាថារៀនចប៉ៃពីការភ្នែករៀនចប៉ៃលំបាកណារៀនច្រើនឆ្នាំតាមចេះតែមើលគាត់ថាពិបាកប៉ុន្តែបើយើងធៀបជាមួយនឹងហ្គីតាខ្សែ6ចប៉ៃខ្សែតែ2ទេហើយមានខ្ទង់វាស្រួលញិចជួលជ្រួលចាប់មែនតើបាទជួលចាប់ណាបងប្អូនបាទអត់សូវឈឺដៃទេបាទអត់សូវឈឺដៃទេបាទអញ្ចឹងចំណុចនេះខ្ញុំសូមបញ្ចូលថារៀនចប៉ៃស្រួលរៀនទេបាទมันลําบากเรียนទេបាទបាទចំណុចនេះខ្ញុំចង់ផ្សាយបន្តដែរបាទសំខាន់បើតាមខ្ញុំដឹងគឺខាងសហគមន៍ចប៉ីអមតៈនេះគឺជាការចូលរួមចំណែកជាមួយខាងក្រសួងវប្បធម៌ពីព្រោះថាក្រសួងក៏មានគោលការណ៍នៅក្នុងការបណ្ដុះបណ្ដាលតន្ត្រីករចប៉ីនេះដោយសារតែមាននៅខាងសាលាមជ្ឈមណ្ឌលសិល្បៈសកលវិទ្យាល័យសិល្បៈគឺសុទ្ធតែមានហើយខាងសហគមន៍នេះជារឿងដោយឡែកប៉ុន្តែយើងឃើញថាដើរតាមផ្លូវតែមួយបាទមានការគ្រប់គ្រងហើយដើរតាមផ្លូវតែមួយអញ្ចឹងខ្ញុំដឹងថាខាងសហគមន៍មានជំនាញច្បាស់លាស់ជាពិសេសលោកគ្រូផ្ទាល់ឃើញបដោះបដាលឃើញសិស្សបានច្រើនដែរបាទអាចសាកល្បងទៅរៀនបានខ្ញុំក៏នឹងទៅចូលរួមរៀនដូចអូអរគុណណាស់បាទអរគុណហើយចង់ទៅមើលផាត់ជាយអីហ្នឹងយ៉ាងមិនខ្លះបាត់ពូសំពូបាទអរគុណដូចជាថ្ងៃអបអសាទរខូបចប៉ីដងវែងហ្នឹងយើងរៀបចំចប៉ីដងវែង24នាក់បាទដោយសារតែយើងចង់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2024នេះគឺជាខួបហើយចប៉ីយើងចូលឆ្នាំ2016ថ្ងៃ30វិច្ឆិកាអញ្ចឹង30វិច្ឆិកាឆ្នាំ2024នេះខួប8ឆ្នាំខួប8ឆ្នាំបាទមានព្រឹត្តិការណ៍ធំហ៎បាទបាទអូព្រឹត្តិការណ៍គឺថាធំរៀបចំធំមែនតើបាទទីតាំងនៅទីតាំងណាដែរនៅទីតាំងគឺថាឆ្នាំនេះដែលថាអ្នកចប៉ីជីចដាយុនបន្តិចឯងលោកគ្រូណាឡើងជីចដាយុនបន្តិចហើយអញ្ចឹងលោកតាលោកយាយយុវជនមកពីបណ្ដាខេត្តក្រុង25ខេត្តក្រុងហ្នឹងមកជួបជុំគ្នានៅផ្សារទំនើបជីបម៉ង271មេកាម៉លបាទ
ជាន់ទី2ហ្នឹងគឺថាឡើងចដាយុនឆ្លៀកពាក់បុរាណឡើងចដាយុនមកថាទំនើបតិចហើយបាទបាទអញ្ចឹងបាទសូមគោរពអញ្ជើញពុកម៉ែបងប្អូនបាទបាទមកគាំទ្រថ្ងៃហ្នឹងបាទថ្ងៃហ្នឹងបាទបាទឥឡូវយើងងាកទៅកាន់ចំណុចសំខាន់មួយទៀតបច្ចុប្បន្នតើជាក់ស្ដែងយើងអាចនៅដឹងបានទេថាតើនៅមានលោកគ្រូអ្នកគ្រូយើងខ្ទង់ប្រមាណអ្នកទៀតដែលលោកនៅតែអាចបន្តអាជីពជាសិល្បករចាប៉ីបានខ្ញុំគិតថាអាចច្រើនប៉ុន្តែចង់ឲ្យលោកគ្រូបាទសុធាក៏ដូចជាលោកគ្រូសរ៉ាត់ជួយរំលឹកខ្លះដើម្បីឲ្យទេសនិកជនរបស់យើងគាត់បានស្គាល់ផងបាទពីព្រោះថាបច្ចុប្បន្នអ្នកដែលបង្ហាញមុខគាត់ស្គាល់ដូចជាលោកគ្រូសរ៉ាត់បាទឃើញថាប្រជាពលរដ្ឋយើងស្គាល់ច្រើនប៉ុន្តែនៅមានច្រើនទៀតខ្ញុំជឿថាអាចនៅមានដែលប្រជាពលរដ្ឋយើងអត់ស្គាល់សូមចាប់ផ្ដើមពីលោកគ្រូសុធាបាទបើតាមគិតមើលទៅពីអាយុ60ដល់ទៅ80ហ្នឹងមិនដល់100អ្នកទេបាទប្រហែលជា5 6ប៉ុណ្ណឹងដែរបាទមានរាប់ត្រួសត្រួសទៅលោកគ្រូសៅអៀងលោកតាកពូលពេជ្របាទលោកគ្រូណែបថៅឆែបបាទអើលោកយាយប៉សមាលីប៉សមាលីលោកយាយព្រំផល្លាបាទលោកយាយអុកសុផាសអ្នកគ្រូបងខ្ញុំហៅយាយយាយប្រពន្ធអ្នកគ្រូតំតំណាបាទលោកគ្រូទាំងឡាយនេះនៅសល់បំណងអ្នកនឹងក្មេងៗក៏ក្រោយៗដោយយើងកំពុងតែបដិបដាលនេះហើយបានដៃកាដែលខ្ញុំសូមជម្រាបថាដៃកាដែលព្រួយបារម្ភនោះរឿងសាច់ចិបៃលោកគ្រូបង្ហាត់បានឯសាច់ច្រៀងបាទខ្ញុំស្ដាយដូចជាកំណាប់អាចារ្យចុងខ្ញុំសូមលើកជម្រាបលោកអ្នកស្ដាប់បន្តិចជម្រាបថាកំណាប់អាចារ្យចុងដែលលោកតាប្រៃឈួនយើងមកច្រៀងនឹងក៏ថាឲ្យត្រាបចាប់ចេះគិតដឹងថាចិត្តថ្ងៃខែពងពំស្មៅម្ដងមួយតោងមកផ្គូផ្គងធ្វើសំបុកណែមកផ្គូផ្គងធ្វើសំបុកណាបាទមកទោះចង់ទៅនឹកមិនឃើញបាទឲ្យត្រាបហងបាក់ស្័យមានរយៈស្មីល្អចិញ្ចែងក្បោក្បាច់រុំលេចខៃអ្នកផងតែងធ្វើរូបទុកវិហារវត្តប្រសងមានរូបហងដាក់ពីមុខគេថែទាំខ្លាចពុកដំកើងទុកលើដងតុងឲ្យត្រាបសតសារកាមានប្រាជ្ញាមិនសូវល្ងងសម្បល់សឹងខ្មៅយងស្ដាច់តែងត្រង់ប្រុសប្រណីមានក្នុងរឿងមហោសថពីរស់ផុតវ័យសក្តីឈប់ផ្លេះរឿងបាក់ស្័យចៃរឿងថ្មីពីកង្កែបនៅក្បែរផ្ទាប់គល់ឈូកក្នុងសកោសង្ហមអែបការឈូកលអស់បែបមិនដឹងខ្លាចខ្លិនយ៉ាងណាកំឡងសត្វដតីរស់ក្នុងព្រៃដោយបបតាហែលមកក្រេបបុផាបទុំផ្កាឲ្យវល់ថ្កានតែលោកប្រៀបអញ្ចឹងលោកប្រៀបថាមនុស្សខ្លះដែលនៅក្នុងក្រុងភ្នំពេញនៅក្បែរសាកលវិទ្យាល័យនៅក្បែរអនុវិទ្យាល័យលោកអត់ហ៊ានទេដូចកង្កែបអញ្ចឹងនៅក្បែរផ្ទាប់គូលឈូកហ្នឹងអើយអាយកន្លងនៅដល់ខេត្តបាត់ដំបងពោធិ៍សាត់ប្រទីនមានជ័យគេមកសិក្សានៅវិទ្យាល័យមហាវិទ្យាល័យបានសម្រេចហើយគេវិលទៅប្រទេសជាតិគេវិញបាទបាទបាទឲ្យទីធៀបអញ្ចឹងខ្ញុំស្រឡាញ់កណាប់នឹងតាស់ណាបានន័យថានៅពេលដែលមករៀនគឺរៀនទាំងជំនាញដេញរៀនទាំងជំនាញច្រៀងទាំងច្រៀងទៅជាមួយពិសេសវិសាលណាស់បាទទម្រង់សិល្បៈរបស់ខ្មែរយើងបាទងាកទៅកាន់ចំណុចសំខាន់មួយទៀតជាពិសេសជូនទៅខាងលោកគ្រូសរ៉ាត់បាទអនាគតទៅមានក្តីសម័យថាចង់ឃើញសិល្បៈចាប៉ីដងវែងរបស់យើងនេះទៅជាយ៉ាងណាបាទអរគុណសម្រាប់ក្តីសម័យរបស់ខ្ញុំទី1ការផ្សព្វផ្សាយនិងការអប់រំចែករំលែកជាពិសេសនោះគឺនៅយើងនៅសាតដែលហើយជាពិសេសយើងខ្ញុំបាទក្តីសម័យរបស់ខ្ញុំយើងចង់បានទីតាំងមួយបាទទីតាំងមួយយើង
សំដែងឬក៏បង្ហាញជាប្រចាំអូចង់បានទីតាំងជាប្រចាំខ្ញុំចង់មហិច្ឆតានៃសេចក្តីស្រឡាញ់មួយថាយើងសម្បត្តិពិភពលោកហើយប៉ុន្តែពេលដែលគេជិះយន្តហោះមកពីក្រៅប្រទេសចង់រួមមើលចប៉ីអត់ដឹងទៅមើលនៅណាចំណុចនឹងហើយដែលខ្ញុំតែងតែទទួលខ្ញុំតែងតែថាខ្ញុំបានលើកជួបលោកគ្រូអ្នកគ្រូឬមួយក៏ថ្នាក់ដឹកនាំអីចឹងថាខ្ញុំចង់បានទីតាំងមួយថាយើងសម្ដែងទូបីភ្ញៀវម្នាក់ពីរនាក់ក៏ទៀងត្រូវទៅសម្ដែងឲ្យមើលដែរបាទបាទពីព្រោះអាជីពរបស់ពិភពលោកចឹងកាលណាមើលទៅគាត់បានសបតៃមកនេះមានសម្ដែងបច្ចេកចាប់ពីដងវែងជាប្រចាំបាទចំណុចនេះហើយទី2គឺខ្ញុំគិតថាដូចជាខ្ញុំដាក់សំណួរចឹងថាពេលដែលសហគមន៍ចាប់ពីអមតៈបដោះបដាលហើយយកគាត់ទៅណាបើសិនជាអត់មានទីតាំងផ្ដល់ឱកាសក្នុងការសម្ដែងឧទាហរណ៍អ្នកចាប់ពីឧទាហរណ៍អ្នកចាប់ពីឧទាហរណ៍1000អ្នកហើយចាប់បានរួចទីតាំងអត់បានដល់ពេលចឹងទៅពេលខ្លះគាត់ត្រូវលះបង់អត់បន្តទៅមុខទៀតទេប៉ុន្តែបើមានសម្ដែងជាប្រចាំគាត់អាចដោះខាត់គាត់អាចបន្ថែមគេហៅថាបង្កើនចំណេះរបស់គាត់បន្ថែមទៀតព្រោះគាត់មានទីតាំងរបស់គាត់ហើយបាទហើយវិលជុំទៅបាទអាទិត្យនេះ10អ្នកទាំងអាទិត្យនេះ5អ្នកអញ្ចឹងទៅវិលជុំរហូតខ្ញុំគាត់ថានេះជាចំណុចមួយដែលល្អហើយជាពិសេសមួយទៀតគឺខ្ញុំបានធ្វើរួចមកហើយអំពីក្តីសម័យរបស់ខ្ញុំប៉ុន្តែមិនទាន់បានឈានទៅដល់នឹងទេខ្ញុំគិតថាខ្ញុំចង់បានចប៉ីដងវែង100រូបដេញក្នុងពេលតែមួយដែលយើងមានសន្តិភាពផ្លូវចិត្តតែមួយយើងកេះដូចគ្នាយើងច្រៀងខ្លឹមសារតែមួយឲ្យសំឡេងនឹងបញ្ចេញទៅតែមួយហើយ100រូបយើងរៀបចំជាយ៉ាងណាដាក់នៅកន្លែងណាមួយដែលល្អប្រំប្រៃទាំងសម្លៀកបំពាក់ទាំងអីខ្ញុំគិតថាយុវជនធ្វើបានពួកកលមុនខ្ញុំធ្វើ35រូបដែលគំទួរដោយក្រសួងវប្បធម៌ចិត្តសិល្បៈបានសម្រេចហើយបានសម្រេច35របស់ខ្ញុំដីសម័យរបស់ខ្ញុំកាលនឹងជំហានរបស់ខ្ញុំកាលចូលជាបេតិកភណ្ឌភ្លាមភ្លាមនឹងនៅកោះពេជ្រពេញមួយសាលកោះពេជ្រនឹងតែម្ដងថាខ្ញុំចង់រៀប35រូបអញ្ចឹងស្រាប់តែក្រសួងគាត់ថាអូល្អអញ្ចឹងរៀបចំបានមែនអញ្ចឹងជំហានកាលហ្នឹងគឺរៀបចំបានឥឡូវនេះយើងចង់បាន100រូបនៅលើឆាកនៅទីតាំងណាមួយដែលអាចសំរុំហើយយើងអាចធ្វើក្នុងការផ្សព្វផ្សាយពិសេសមែនទែនបាទលោកគ្រូពេជ្រសរ័តដែលបានលើកឡើងនេះបាននេះថាកន្លងមកក្រសួងវប្បធម៌លោកបានរៀបចំបានគ្រប់ត្រួតច្រើនអញ្ចឹងអ្វីដែលលោកគ្រូសរ័តបានមានប្រសាសន៍អំបញ្ញមិញមន្ត្រីក្រសួងរបស់យើងនៅឯណេះស្រាប់ហើយថាលោកបានលឺហើយបាទសង្ឃឹមថាក្រសួងវប្បធម៌នឹងលោកបន្តចូលរួមគ្រប់ត្រួតបន្តទៀតបាទនៅក្នុងនោះអាចថាមានកិច្ចការមួយចំនួនដែលត្រូវធ្វើដើម្បីឲ្យការងារនេះវាអាចទៅមុខបានចំណុចទី1អំបញ្ញមិញចង់បានកលែងជាប្រចាំនៅក្នុងការសម្ដែងជូនអបភ្ញៀវជាតិនិងអន្តរជាតិលោកអាចទេសនាទី2ចង់បានសិល្បករចង់បានព្រឹត្តិការណ៍ធំមួយហើយខ្ញុំជឿថាចប៉ីដងវែង100រូបអ្នកលេងចប៉ី100រូបលេងក្នុងពេលតែមួយបើសិនជាលេងនៅកន្លែងណាកន្លែងនោះប្រកាសជាល្បីបាទលេងនៅអង្គរល្បីអង្គរលេងនៅភ្នំបូកគោល្បីនៅភ្នំបូកគោបាទសង្ឃឹមថាក្តីប្រាថ្នារបស់លោកគ្រូសរ័តនឹងជោគជ័យបាទសង្ឃឹមថានឹងទទួលបានការគាំទ្របាទជួនសំណួរចុងក្រោយទៅកាន់លោកគ្រូសុធាដែរលោកគ្រូតើមានអ្វីដែលជាមតិយោបល់បាទមុននឹងជម្រាបលាជូនអស់ទេសនិកជនរបស់យើងជុំវិញប្រធានបទឲ្យយើងនិយាយអំពីខួបនៃការដាក់បញ្ចូលចប៉ីទៅក្នុងបញ្ជីរបស់យូនីស្កូសូមគោរពអញ្ជើញបាទអរគុណណាស់ខ្ញុំអរគុណណាស់ថ្ងៃហ្នឹងបានប្អូនអញ្ជើញមក
ក្នុងទូរទស្សន៍នឹងបានទម្លាយនឹងតាមសំណុំពោបាទពួកជប៉ៃយើងពិភពលោកគេទទួលស្គាល់ហើយនៅក្នុងប្រទេសយើងក៏ប្រមុខរដ្ឋាភិបាលក៏គ្រប់គ្រងយើងក្រសួងវប្បធម៌ក៏គ្រប់គ្រងយើងរហូតដល់បង្កើតសកលវិទ្យាល័យក៏មានជប៉ៃមធ្យមក៏មានជប៉ៃអមតៈខាងប្អូនក៏មានជប៉ៃប៉ុន្តែដូចបាននិយាយជំរាបដាល់ដាល់ថាសុំការគ្រប់គ្រងបាទបងប្អូនខាងសរាត់គាត់ថាសុំសំណុំពរទី1សុំឲ្យមានការសម្ដែងរៀងរាល់ថ្ងៃទី2នឹងបង្កើតព្រឹត្តិការណ៍មួយធំដល់តែ100អ្នកនោះវាត្រូវការអ្នកគ្រប់គ្រងនឹងច្រើនត្រូវការយ៉ាងណាត្រូវការជាធវិការក្តីជាសម្ភារៈក្តីជាស្មារតីក្តីបាទជាពិសេសស្មារតីនិងសម្ភារៈវានឹងខ្លាំងណាស់បាទសិល្បៈទាំងឡាយទាំងពួងដែលរស់រៀនមានជីវិតតរសពថ្ងៃនេះនឹងគឺថាស្រ័យនៅលើអ្នកគ្រប់គ្រងបាទពីដើមមកគាត់អញ្ចឹងចាស់ចាស់យាយយាយតាតានឹងដែលគាត់បីបាច់ថែសារបានដោយសារតែគាត់គ្រប់ត្រូលអាសារកអាសាអាសាអញ្ជើញវាផលផលហើយអ្នកស្ដាប់ទាំងទៀតគាត់គាត់យល់ពីអត្តន័យពីការបិជួនដោយខ្ញុំបាននិយាយជំរាបមិញហ្នឹងថាគាត់រៀនគាត់រៀនកាបដល់ពើគាត់ចង់ដឹងកាបហើយកាបលោកតាប្រែឈួនយ៉ាងម៉េចកាបលោកតាចកុំអំបីយ៉ាងម៉េចចាំគាត់ថាចកែមកចកុំបីជាងខ្លាំងស្មានឈិនជាងជាមួយតាចកុំបីវត្តមហាមត្រីហោជាងមិនបាច់សួរគ្នាទេនឹងតាស្មានឈិនទីតាខ្ញុំនិយាយថាស្មានឈិនឆោចាក់អស់ណែតាចកុំបីឆោចាំឆោចាំឆោចាំស្មានឈិនបាទបាទស្មានឈិនវត្តមកដល់តាឈិនមកគាត់ចូលទៅកន្លែងជាងមកថាអឺឈិនមិនសួរម៉ាត់ពីណែគេហៅមកជាងគេមិនហៅមកសួរទេបាទពួកណាការចាក់ដោតគ្នាកាប់នឹងគឺបណ្ដឹងគ្នាអ្នកស្នាប់នឹងគឺស្នាប់យកមើលពួកគាត់ស៊ីពេញគ្នាបាទថាដល់ដំណាក់កាលមួយដែលខ្លាំងមែនខ្លាំងមែនបាច់សួរគ្នាមុនបាច់សួរគ្នាទេតាតាសលួងលួងវហាសាមនឹងណែស្មានឈិនបាទនឹងជីតាខ្ញុំនិយាយថាជាងវត្តមហាមត្រីហ្នឹងដល់បនអីយូរហើយអស់ចាសង្ឃឹមថាយុវជនយើងចំនួនក្រោយទៀតនឹងអាចបន្តខិតខំប្រឹងប្រែងស្នងដូនតាយើងបានជាចុងក្រោយនេះសូមជូននីតិទៅកាន់លោកគ្រូពេជ្រសរ័តដើម្បីជម្រាបលាជូនដល់ទេសនិកជនរបស់យើងបាទមុននឹងជម្រាបលាថាតើមានចម្រៀងចប៉ីអ្វីខ្លីមួយដើម្បីជម្រាបលាជូនដល់ទេសនិកជនសូមគោរពអញ្ជើញបាទចាប៉ីដងវែងជូនពជ័យបងប្អូនប្រុងស្រីអ៊ំមីងមីអើយលោកគ្រូនិងលោកសំនៀងអាយគ្រប់វេលាបងប្អូនមីងមាទាំងប្រុងស្រីសូមឲ្យមានសុខភាពល្អទេវតាឆ្នាំចាំងផ្លាស់ឆ្នាំថ្មីអើយសូមបាច់ញ៉ៃផ្កានាំសុខសួស្តីអើអើយតរៀងទៅអើអើអើយសុខសួស្តីតរៀងទៅអើយបាទ
សូមអរគុណច្រើនបាទសូមអរគុណណាស់បាទអរគុណលោកគ្រូសារ៉ាត់ក៏ដូចជាបាទអរគុណលោកគ្រូសាក់សុធាសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការអញ្ជើញចូលរួមជាក់ស្ដែងគឺមានកិច្ចការច្រើនដែលយើងអាចនិយាយតាក់ទងទៅនឹងសិល្បៈចាប៉ីដងវែងរបស់យើងប៉ុន្តែដោយសារតែពេលវេលាក៏មានកំណត់ដែរសម្រាប់កម្មវិធីក៏សូមជម្រាបលាទេសនិកជនទាំងអាឡ័យបាទតែប៉ុណ្ណេះបាទសូមអរគុណជាថ្មីម្ដងទៀតបាទលោកគ្រូទាំងពីរបាទអរគុណណាស់ប្រិយមិត្តគ្រូទេសនិកជនកម្មវិធីកិច្ចសម្ភារពីកម្ពុជាក៏បានចូលមកដល់ទីបញ្ចប់នៅពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមជម្រាបលាបាទ